ដែលនិយមចូលចិត្តទៅលើការគ្រប់គ្រងសេវាកម្មជួលតុរោងរបស់ខ្ញុំបាទបាទជាងសមៀនស្រុកក្រគរបាទនេះគឺរោងការរបស់យើងនឹងបងប្អូនបាទគឺរោងការរបស់យើងបានរៀបចំបាទដំឡើងជូនភ្ញៀវបាទជាសេដ្ឋិជនរបស់យើងដែលបានគ្រប់គ្រងសេវាកម្មបាទខ្ញុំបាទនៅនេះគេហៅពូមុំតុរោងធុងបាសបងប្អូនតែឈ្មោះខ្ញុំពិតនៅក្នុងជីជាតិនោះគឺឡុងសមៀនបងប្អូនបាទអញ្ចឹងហើយបងប្អូនបាទដែលត្រូវការបាទនេះគឺយើងមានការប្រក់តង់ដំបូលចាប់ផ្ដើមដំឡើងនៅខាងយើងភូមិខ្លាកពើបងប្អូនហើយនឹងទីតាំងជាច្រើនទៀតនៅក្នុងស្រុកក្រគរចឹងបងប្អូនមានតម្រូវការចង់ជួលចង់ជាវមានទាំងតុរោងធុងបាសបាទខ្ញុំបានអត់មានចុងភៅទេបើថាយើងជួលទៅសម្ភារៈបាទតែជាបំពាក់មានតាំងពីកង្ហារបាទតុកៅអីបាទសេវាកម្មបម្រើជូនទៅដល់បងប្អូនអតិថិជនដែលតែងតែគាំទ្រមកលើខ្ញុំបាទបាទនៅក្នុងការជួលសេវាកម្មបម្រើផ្សេងផ្សេងចឹងហើយក៏សូមឲ្យបងប្អូនបាទជួយមេត្តាជួលបន្តទៀតព្រោះកាលរយៈក្នុងខែ3ខ្ញុំបានច្រើនរូងនេះប៉ុន្តែខែ4ខែ5ខែ6ខាងមុខនោះអត់ទាន់មានទេបងប្អូនអត់ទាន់មានរូងជួលបន្ថែមទេអញ្ចឹងហើយសូមឲ្យបងប្អូនបាទជួយគ្រប់គ្រងបាទតំណងបាទជួលបន្តក្នុងនឹងក៏មានលេខទូរស័ព្ទរបស់ខ្ញុំដាក់ផងដែរបាទគឺ097 47បាទ63 602បងប្អូនបាទហើយមួយខ្សែទៀតនោះគឺ096 9284 155នឹងប្រព័ន្ធស្មាតបងប្អូនដែលថាតាក់ទងមក97អត់បានតាក់ទងទៅប្រព័ន្ធស្មាតបានហើយសេវាកម្មគឺមិនជាថ្លៃណាស់ណាទេបងប្អូនសម្រាប់ស្រុកក្រគរប៉ុន្តែគាត់ឥឡូវវាតម្លៃប្រេងសាំងវាឡើងថ្លៃដោយសារវាមានសង្គ្រាមរវាងអ៊ីរ៉ង់អីចឹងទៅធ្វើឲ្យយើងនេះវាពិបាកដែរក្នុងការជួលអញ្ចឹងមានទាំងជួលធុងបាសមីក្រូបាទហើយនឹងជួលទៅតុកក៏ទៅជួលទៅរោងក៏ទៅជួលទៅធុងបាសបាទរោងបងប្អូនផ្សេងក៏យើងទៅទទួលទាំងអស់យើងអត់ប្រកាន់ថារោងខាងណាខាងនេះយើងអត់ទៅដាក់បាសយើងទៅដាក់ហើយរោងយើងធុងបាសគេក៏យើងដាក់ធម្មតាដែរបងប្អូនបាទហើយបើចង់យកទាំងអស់ទាំងកញ្ចប់មានទាំងសេវាកម្មបាទមុខរោងក៏យើងទទួលដែរបងប្អូនបាទអានេះលើកនៅកន្លែងសាលាបឋមសិក្សានំត្នោតអរគុណលោកគ្រូអ្នកគ្រូដែរដែលបានគាំទ្រសេវាកម្មជួលពីខ្ញុំបាទបាទសមៀនឬក៏ពូមុំតុរោងនឹងបងប្អូនបាទនេះគឺរបៀបនេះបងប្អូនបាទយើងមានអឺជួលតែរោងទៅទេនេះគឺគាត់ជួលតែរោងទៅទេទេហើយអត់ជួលកៅអីទេហើយបើគេជួលកៅអីក៏យើងទទួលជួលកៅអីជូនបងប្អូនផងដែរបាទមានតែកៅអីក៏យើងជួលបើកៅអីពីខ្ញុំអត់មានកៅអីចកៅអីចអស់ហើយចាស់ទៅយើងជំរុញជំរុះចូលហើយសល់កៅអីប្រភេទកៅអីពូកបងប្អូនហើយមានសេវាកម្មបម្រើបាទគ្រប់បាទមិនថាជួលទេគុំមិនឡងថ្នាក់ទៅគុំភូមិណាក៏ទៅនេះអុយទេត្រូវថ្លៃបងប្អូនទេត្រូវថ្លៃទៅដល់ទាំងអស់បាទនឹងអានេះនៅសាលាហ្នឹងលើកដូចជា2រូង2កន្លែងហ្នឹងហើយបងប្អូនមកចាប់អារម្មណ៍អាចមកតាក់មកតងមកជួបបន្តផងដូចខ្ញុំរៀបរាប់នៅក្នុងវីដេអូនេះហើយរូបភាពហ្នឹងគឺជាការដំឡើងរូងបាទនេះគឺរូបខ្ញុំបាទហ្នឹងគឺប្រាប់បងប្អូនបាទបំអូដៃថ្មីអីហ្នឹងឲ្យជួយគាំទ្របាទទៅលើ page របស់ខ្ញុំឡុងសមៀនហើយនិង Facebook របស់ខ្ញុំសមៀន GS ហ្នឹងក៏ជួយផងបងប្អូនបាទបើយើងជួយគ្នាម្នាក់បន្តិចម្នាក់បន្តិច page របស់យើងក៏វារីកមើលការមើលឃើញទាំងអស់